មូលហេតុអ្វីបានជា Shanks មិនទៅជួយ Ace នៅសង្គ្រាម Marineford? មូលហេតុដែល Shanks មិនបានទៅជួយ Ace នៅសង្គ្រាម Marineford នោះគឺដោយសារតែ Shanks រវល់ទៅទប់ស្កាត់កៃដូមិនឲ្យមកជួបគ្នានៅ Marineford ជាមួយនឹង Whitebeard ដោយសារយើងអ្នកគ្នាដឹងហើយការប្រយុទ្ធយ៉ាងកោនិងយ៉ាងកោដែលខ្លាំងទាំងពីរនេះអាចប៉ះពាល់ដល់ Marineford ដែលទូចមួយនេះបើសិនជា Shanks មិនខាត់កៃដូមកកាន់ Marineford ទេកៃដូនិង Whitebeard នឹងប្រយុទ្ធគ្នាដ៏ខ្លាំងក្លាមួយនឹងធ្វើឲ្យ Marineford ខ្ទេចខ្ទីគ្មានសល់កុំថាឡើយមនុស្សម្នាក់នៅរស់សូម្បីតែសម្ោចមួយក៏មិនអាចនៅរស់ផងដែរដោយសារ Marineford វាទូចពេកសម្រាប់ឲ្យយ៉ាងកោដែលធំទាំងពីរនេះប្រយុទ្ធគ្នាអញ្ចឹងហើយ Shanks គឺមិនបានមកជួយ Ace ដោយសារតែរវល់ទប់ស្កាត់កៃដូមិនឲ្យមកដល់សង្គ្រាម Marineford នេះជាមូលហេតុមិនមែនមកពី Shanks មិនស្គាល់ថាអឺ Ace នេះជាកូនរបស់ Goldie Roger ទេឥឡូវខ្ញុំមានតែប៉ុណ្្នឹងទេ។